ចាប់ផ្ដើមពីនុងអឯងត្រង់សំដែងធัวតែងស្នាអ្នកមកថោអរតនតយស្សខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំព្រះរតនៈទាំង3ដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដល់គង់ខ្ពស់សពសពកាលទាំងពួងនមស្ការព្រះថេរានុថេរៈគ្រប់ព្រះអង្គញោមរានពោញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាដែលមានសេចក្តីជ្រះថ្លាចូលស្ដាប់ព្រះធម៌តាមកាលាយក្នុងរាត្រីនេះសម័យនេះម៉ោង 7:17 នាទីយប់នៅក្រុងព្រីស្បិនអូស្ត្រាលីម៉ោង 4:17 នាទីល្ងាចនៅប្រទេសកម្ពុជារាត្រីនេះស្ថិតនៅក្នុងថ្ងៃ7ក
កើតខែស្រាបឆ្នាំរងឆោស័កពុទ្ធសករាជ2568ត្រូវនៅថ្ងៃអាទិត្យទី11ខែសីហាឆ្នាំ2024បន្តបន្តទៅខ្ញុំបកកណាធម៌ភាពនឹងបានឱកាសពេលវេលារដ្ឋនេប្រធោនៅក្នុងប្រសូតយកមកសំដែងដើម្បីបានជាធម្មទានពេលរាត្រីជាបន្តប្រសូតដែលត្រូវសំដែងនៅក្នុងរាត្រីនេះមានឈ្មោះថាជាគិរិយសូត្រជាប្រសូតទី10នៅក្នុងវគ្គទី2ដែលមានសំដែងនៅក្នុងគម្ពីរខុទ្ទកនិកាយអិទេវតកៈទុក្ខនិបាតបេដកភាគ53ទំព័រ54និងទំព័រ55ជាគិរិយសូត្រមានសេចក្តីយ៉ាងណាកណាកូនចាស់ញាតិញោមអ្នកមានសេចក្តីជ្រះថ្លាចូលស្ដាប់ព្រះធម៌តាមការឡាយជាងសតតាស្ដាប់ដោយសេចក្តីគោរពជ្រះថ្លាដើម្បីបានសម្រេចបំធម្មទានគ្រប់ព្រះអង្គគ្រប់គ្នាវុត្តង ហេតង ភគវតា វុត្តមរហតាតិ មេសុតាំង បលី មួយឃ្លាហ្នឹងគឺគ្រប់ប្រសូតតាំងពីប្រសូតទី1មកគឺមានដូចគ្នាណា វុត្តង ហេតង ភគវតា វុត្តមរហតាតិ មេសុតាំងប្រែថាខ្ញុំបានស្ដាប់មកថាព្រះមានព្រះភាកទ្រង់ត្រាស់ហើយព្រះអរហន្តសំដែងហើយជាគិរោចាសភិក្ខវេភិក្ខុវិហរិយសតោសម្បជាណោសមាហេតោបមុតិតោវិបសន្នោចតដ្ឋកាលវិបស្ស័យចកុសលេសុតិហិមេសុប្រែថាមនាលភិក្ខុទាំងឡាយភិក្ខុកប3ជាអ្នកភ្ញាក់រលឹកមានសតិមានសម្បជញ្ញៈមានចិត្តតម្កល់មមមានចិត្តទន់មានសេចក្តីជ្រះថ្លាមានការឃើញក្នុងការគូក្នុងកុសលធម៌ទាំងនោះជាគិរសៈភិក្ខវេភិក្ខុណោវិហរតោសតិមតោសម្បជាណសៈសមាហេតសៈបមុតិតសៈវិបស្សនណសៈតដ្ឋកាលវិបស្សេណោកុសលេសុតិហមេសុតវិណੰផលានੰអញ្ញតរੰផលੰបដិកੰខੰតិទ្ធេវៈតិហមេអញ្ញាសតិវាឧបាតិសេសេអនាគាមិតាតិប្រែថាមនាលភិក្ខុទាំងឡាយកាលបើភិក្ខុ
ជាអ្នកភ្ញាក់រលឹកមានសតិមានសម្បជញ្ញៈមានចិត្តតម្កល់មមមានចិត្តទន់មានសេចក្តីជ្រះថ្លាមានការឃើញក្នុងកាលគូក្នុងកុសលធម៌ទាំងនោះហើយបណ្ដាផលទាំងឡាយពីរផលណាមួយគង់បានប្រកបគឺបានសម្រេចអរហន្តក្នុងបច្ចុប្បន្នពំនោះសោតបើមានឧបាទានខន្ធសេះសល់នៅក៏គង់បានសម្រេចភាពជាអនាគាមីអេតមដ្ឋាងភគវាអវោចៈប្រែថាលុះព្រះមានព្រះភិយទ្រង់សំដែងសេចក្តីនោះហើយតតថេតាំងអិតិវុច្ចតិប្រែថាទ្រង់ត្រាស់គាថាប៉ុណ្ណេះក្នុងសោតនោះថាចឹងគាថាពាន់នៅក្នុងជាកិរិយសោតនេះមាន3គាថាទី1ជាកិរន្តាសុណាថេតាំងយេសុតតាតេបពុច្ឆៈថាសុតតាជាកិរិតាំងសេយោណដ្ឋេជាកិរតោភយង្គប្រែថាអ្នកទាំងឡាយចូលភ្ញាក់រលឹកឡើងចាំស្ដាប់ពាក្យនោះជន់ទាំងឡាយណាជាអ្នកដេកលក់ហើយជន់ទាំងឡាយនោះចូលភ្ញាក់ឡើងកិរិយាភ្ញាក់ចាកការលក់ជាការប្រសើរប្រោះភ័យមិនមានដល់បុគ្គលអ្នកភ្ញាក់ឡើយគាថាទី2យោជាកិរោចៈសតិមាសម្បជាណោសម្មាហេតោមុតិតោវិបបសន្នោចៈកាលេនៈសោសម្មាទិហមំបរិវិមំសម្មាណោអេកោតិភូតោវិហនេតមំសោប្រែថាបុគ្គលណាជាអ្នកភ្ញាក់រលឹកមានសតិមានសម្បជញ្ញៈមានចិត្តតម្កល់មមមានចិត្តទន់មានចិត្តជ្រះថ្លាបុគ្គលនោះកាលពិចារណាឃើញធម៌ដ៏ប្រពៃតាមការគួរហើយបុគ្គលនោះជាបុគ្គលប្រសើរឯងកំចាត់បង់នៅងងឹតគឺអវិជ្ជាបានគាថាទី3តស្សមាហវេជាកិរិយាភិជេថាអាតាបៃភិក្ខុនិបកោជាអ្នកលាភីសង្យោជាណងជាតេជរិយៈឆេត្វាអិទេវៈសម្ពោធិមនុត្តរង្គភុសេតិប្រែថាប្រហែលនោះអ្នកទាំងឡាយគួរសេពកប់នៅជាកិ
រិយធម៌ភិក្ខុអ្នកមានព្យាយាមជាគ្រឿងដុតកម្ដៅកិលេសមានបញ្ញាបានឈានផ្ដាច់បង់នៅសង្យោជនៈនៃជាតិនិងជារាហើយរមែងបានសម្ពោធិញ្ញាណដ៏ប្រសើរក្នុងលោកនេះឯងអយម្បិអថោវុតតោភគវតាអិតិមេសុតន្តិប្រែថាខ្ញុំបានស្ដាប់មកហើយថាសេចក្តីនេះឯងព្រះមានព្រះភិក្ខុបានត្រាស់ទុកហើយជាកិរិយសោទី10នៅក្នុងវគ្គទី2ដែលមានសម្ដែងនៅក្នុងគម្ពីរខុទ្ទកនិកាយអិតិវុតកៈទុក្ខនិបាត3.53ទំព័រ54និង55ចប់នេះគឺជាសេចក្តីដែលមាននៅក្នុងបេដកខ្ញុំប្រកាសណាត់ថាភាពពណ៌នាទាំងបាលីទាំងប្រែណាហើយបន្តទៅនឹងបានអត្ថាធិប្បាយសេចក្តីនៅក្នុងជាកិរិយសោតទៅតាមណាសេចក្តីដែលមាននៅក្នុងព្រះអត្ថកថាបរមត្ថទីបនីក្នុងអត្ថកថាបរមត្ថទីបនីមានវិនិច្ឆ័យសេចក្តីនៅក្នុងជាកិរិយសោតទី10មានដូចតទៅបទថាជាកិរោប្រែថាក្បីភ្ញាក់បានដល់ជាអ្នកមានសេចក្តីព្យាយាមជាគ្រឿងភ្ញាក់គឺប្រាសិចៈការលក់ប្រកបដោយសេចក្តីព្យាយាមខ្វល់ខ្វាយក្នុងការមនសិការកម្មដ្ឋានអស់យប់នឹងថ្ងៃគឺជាអ្នកដែលមានការយកចិត្តទុកដាក់ណាមានការភ្ញាក់រលឹករឿយរឿយហើយព្យាយាមចម្រើននៅសមថកម្មដ្ឋាននិងវិបស្សនាកម្មដ្ឋានទាំងយប់ទាំងថ្ងៃតាមអធិស្ឋានរបស់ខ្លួនមេនសិការៈហ្នឹងគឺការធ្វើទុកក្នុងចិត្តបានដល់ការចម្រើនកម្មដ្ឋានណាតាមអធិស្ឋានរបស់ខ្លួនមានការចម្រើនសមថកម្មដ្ឋាននិងវិបស្សនាកម្មដ្ឋានតាមអធិស្ឋានទាំងយប់ទាំងថ្ងៃសំដូចព្រះមានព្រះភិក្ខុត្រាស់ទុកថាភិក្ខុក្នុងសាសនានេះជម្រះចិត្តចាអវរនិយធោណាអវរនិយធោហ្នឹងគឺប្រែថាធោជាគ្រឿងរារាំងណាអញ្ចឹងជម្រះចិត្តចាធោដែលជាគ្រឿងរារាំងនោះឯងដោយការអង្គុយចង្ក្រមអស់បឋមយាមនៃរាត្រីសម្រាប់សៃហសៃយាដោយផ្អៀងខាងស្ដាំអស់មជ្ឈមយាមនៃរាត្រីមានសតិសម្បជញ្ញៈដោយការត្រួតជើងលើជើងមេនសិការៈដល់ឧទានសញ្ញាឧទានសញ្ញាហ្នឹងគឺការសម្គាល់ក្នុងការភ្ញាក់នោះឯងហើយជម្រះចិត្តចាអវរនិយធោដោយការក្រោកឡើងអង្គុយចង្ក្រមអស់មជ្ឈមយាមនៃរាត្រីយ៉ាងនេះភិក្ខុឈ្មោះថាជាអ្នកប្រកបដោយសេចក្តីព្យាយាមជាគ្រឿងភ្ញាក់ហើយអស់រាត្រីដើមនិងរាត្រីខាងចុងណាជាកិរិយាហ្នឹងគឺការភ្ញាក់រលឹក
ណាដឹងអំពីតួនាទីរបស់ខ្លួនណាសាវកសាវិកាអ្នកដែលប្រតិបត្តិតាមពាក្យប្រៀនប្រដៅរបស់ព្រះសម្មាសម្ពុទ្ធណាត្រូវភ្ញាក់រលឹកបព្វជិតក៏ភ្ញាក់រលឹកតាមបព្វជិតគ្រហស្ថក៏ភ្ញាក់រលឹកតាមគ្រហស្ថណាត្រូវប្រតិបត្តិយ៉ាងណាខ្លះប្រតិបត្តិតាមធម៌អ្វីខ្លះតាមអធិស្ឋានរបស់ខ្លួនហ្នឹងហើយមានការព្យាយាមចម្រើនសមថកម្មដ្ឋានឬក៏វិបស្សនាកម្មដ្ឋានអស់បឋមយាមនៃរាត្រីជាដើមអញ្ចឹងទៅរហូតណាដល់ទៅពេលបច្ឆេមយាមនោះត្រូវភ្ញាក់ណាមានការសម្រួលស្មងដោយចង្ក្រមអីឬក៏អង្គុយចម្រើនធម៌អីយ៉ាងណាក៏តាមអធិស្ឋានរបស់បុគ្គលដែលមានការភ្ញាក់រលឹកនៅឯងណាដល់ដែលអត្ថកថាលោកអធិប្បាយថាជាអ្នកប្រកបដោយសេចក្តីព្យាយាមជាគ្រឿងភ្ញាក់រលឹកហើយអស់រាត្រីដើមនិងរាត្រីខាងចុងណាចៈសັບជាសម្បិនដនដ្ឋមានអត្ថរូបរួមកាលពោលពាក្យទាំងរយជាដើមរមែងប្រមូលដោយចៈសັບណាបទថាអស្សប្រតិកម3ណាកប3កប3ជាណាកប3ហ្នឹងណាគឺកប3ជាណាអស្សក្នុងទីនេះណាកប3ណាប្រតិកម3ជាណាហើយអាចារ្យពូខ្លះពោថាជាកិរោចៈភិក្ខុវិហរិយៈប្រតិកម្មភិក្ខុកប3មានសេចក្តីព្យាយាមបដ្ឋាសតោប្រែថាមានសតិបានដល់មានសតិព្រោះមិនប្រសិច្ចសតិព្រោះមិនលះបង់កម្មដ្ឋានក្នុងទីទាំងពួងនឹងដោយកាលទាំងពួងមានន័យថាបុគ្គលនោះឯងមិនថាបព្វជិតមិនថាក្រហស្ទេដែលជាអ្នកមាននៅសតិសពកាលមិនលះបង់កម្មដ្ឋានក្នុងទីទាំងពួងទៅរស់នៅដល់ទីណាក៏ដោយបព្វជិតទោះបីជារស់នៅក្នុងអាវាសក៏ដោយរស់នៅក្នុងព្រៃក៏ដោយរស់នៅទីណាក៏ដោយគឺมันលះបង់កម្មដ្ឋានទេគឺត្រូវព្យាយាមចម្រើនកម្មដ្ឋានឯងតាមកាលតាមពេលវេលាសមគួរទៅណាជាអ្នកមានសតិសពកាលមិនប្រសិច្ចសតិបទថាសម្បជាណោប្រែថាមានសម្បជាញ្ញៈបានដល់មានសម្បជាញ្ញៈដោយអំណាចនៃសម្បជាញ្ញៈ4យ៉ាងដែលប្រព្រឹត្តទៅក្នុងឋានៈរបស់សត្វអញ្ចឹងសម្បជាញ្ញៈនេះគាត់ចាស់ញាតិញោមដោយច្រើនក៏ច្រើនអានសម្បញ្ញាញ្ញៈសម្បញ្ញាញ្ញៈតាមពិតមិនមែនសម្បញ្ញាញ្ញៈទេគឺសម្បជាញ្ញៈប្រែថាការដឹងខ្លួនការដឹងខ្លួននេះអង្គធម៌គឺតួបញ្ញាបានដល់បញ្ញាទេណាបានដល់បញ្ញាណងយើងសិក្សានៅក្នុងអត្តកថាសតិប្បដ្ឋានទៅនឹងបានយល់អំពីសម្បជញ្ញៈ4យ៉ាងតែក្នុងទីនេះមិនបានលើកយកមកអធិប្បាយអី
ទាំងអស់ទេណាវាសង្ខេបសេចក្តីប៉ុណ្ណឹងណាការមានសម្បជញ្ញៈហ្នឹងណាណាគឺមាននៅការដឹងខ្លួនក្នុងការដើរដេកឈរអង្គុយជាដើមណាមានសេចក្តីដឹងខ្លួនសពកាលដែរណាសតិហ្នឹងមានការរលឹកសពកាលអសម្បជញ្ញៈមានការដឹងណាសពកាលដាស់តឿនខ្លួនឯងណាខ្លួននោះត្រូវធ្វើអ្វីពេលណាខ្លួនត្រូវចម្រើនធัวពេលណាខ្លួនត្រូវសម្រាអីចឹងណាត្រូវមានសម្បជញ្ញៈនៅឯសពកាលផងដែរណាបទថាសមាហេតោប្រែថាមានចិត្តដំកល់មកបានដល់មានចិត្តតាំងមកគឺមានចិត្តមានអារម្មណ៍តែមួយដោយឧបចារសមាធិនិងអបបនាសមាធិអេកកតារម្មណ៍អេកកតារម្មណ៍មានន័យថាការតាំងនៅក្នុងអារម្មណ៍តែមួយហើយអ្វីដែលតាំងនៅក្នុងអារម្មណ៍តែមួយគឺចិត្តចិត្តដែលស្កប់តាំងនៅក្នុងអារម្មណ៍តែមួយហើយចិត្តដែលស្កប់តាំងនៅក្នុងអារម្មណ៍តែមួយនៅក្នុងទីនេះគឺបានដល់ឧបចារសមាធិនិងអបបនាសមាធិឧបចារសមាធិគឺការស្ងប់យូរចិត្តបានសម្រេចឈានណាអបបនាសមាធិគឺការបានសម្រេចឈានមានបឋមឈានជាដើមបទថាបមុខតិតោប្រែថាមានចិត្តទន់បានដល់រីករាយគឺច្រើនដោយបាមកជាព្រោះឃើញអានិសង្ឃនៃការបដិបត្តិនិងព្រោះឃើញដល់ការប្ររព្ធសេចក្តីព្យាយាមມັນជាមុខៈដោយសម្រេចបានគុណវិសេសក្រៃលែងឡើងក្រៃលែងឡើងគឺពិចារណាឃើញអានិសង្ឃនៃការបដិបត្តិណាពិចារណាឃើញថាការបដិបត្តិមកប្រធោតាមសង្ឃគរធោតាមកាលតាមពេលវេលានឹងបានសម្រេចនូវគុណវិសេសមានឈានណាមានសមាបត្តិមានអភិញ្ញាមានមគ្គមានផលអីចឹងណាឃើញអានិសង្ឃនៃការបដិបត្តិណាព្រោះតែការឃើញអានិសង្ឃនៃការបដិបត្តិនោះឯងទើបមាននៅចិត្តទុនមានចិត្តរីរាយច្រើនទៅដោយបាមកជាព្រោះឃើញអានិសង្ឃនៃការបដិបត្តិនោះឯងបទថាវិបបសន្នោប្រែថាមានសេចក្តីជ្រះថ្លាបានដល់ជ្រះថ្លាដោយល្អព្រោះជាអ្នកច្រើនដោយសទ្ធាក្នុងសិក្ខាដែលជាវត្តបដិបត្តិចាអំពីសេចក្តីរីរាយនោះនឹងក្នុងព្រះសាសនាដែលទ្រង់សំដែងវត្តបដិបត្តិគឺមាននៅសេចក្តីជ្រះថ្លាក្រៃលែងក្នុងគុណព្រះសម្មាសម្ពុទ្ធក្នុងគុណព្រះធម៌ណាជ្រះថ្លាក្រៃលែងក្នុងគុណព្រះសង្ឃហើយនឹងការជឿកម្មជឿផលជាដើមណាណាព្រោះជ្រះថ្លាក្នុងពុទ្ធជឿជាក់យ៉ាងច្បាស់ថាព្រះអង្គត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណបានជាព្រះពុទ្ធ
ក្នុងលោកណាបានជាពុទ្ធមួយអង្គក្នុងលោកអញ្ចឹងទៅណាបើពុទ្ធមិនដែលត្រាស់ពីរអង្គទេត្រាស់ម្ដងតែមួយអង្គទេហើយជឿទៅលើព្រះធម៌ដែលជាពាក្យប្រៀនប្រដៅរបស់ព្រះសម្មាសម្ពុទ្ធជឿពាក្យទូន្មានប្រៀនប្រដៅរបស់ព្រះអង្គថាបុគ្គលដែលប្រតិបត្តិតាមពាក្យប្រៀនប្រដៅរបស់ព្រះសម្មាសម្ពុទ្ធប្រព្រឹត្តទៅដើម្បីរួចផុតចាកទុក្ខណានឹងបានសទ្ធានោះតាមមមនៅក្នុងគុណព្រះធម៌ណាជាពិសេសហ្នឹងគឺជឿថាការសិក្សានៅត្រៃសិក្ខាសិក្ខាទាំង3នោះអធិសីលសិក្ខាអធិចិត្តសិក្ខាអធិបញ្ញាសិក្ខាហ្នឹងការសិក្សានៅសិក្ខាទាំង3ហ្នឹងឲ្យប្រតិបត្តិតាមសិក្ខាទាំង3ហ្នឹងទៅនឹងបានសម្រេចមគ្គផលនឹងជ្រះថ្លាក្រៃលែងនឹងគុណធម៌ទាំងហើយឃើញព្រះសង្ឃសាវកដែលប្រតិបត្តិតាមធម៌ឲ្យបានសម្រេចគុណធម៌មានឈានមានអភិញ្ញាមានមគ្គមានផលទៅក៏ជ្រះថ្លាក្នុងគុណព្រះសង្ឃក្រៃលែងទៀតណាវិបស្សនាហ្នឹងគឺថាមាននៅសេចក្តីជ្រះថ្លាជ្រះថ្លាដោយល្អទាំងក៏បីភ្ជាប់សេចក្តីថាសាពេតថាអសៈក៏បីមានក្នុងទីទាំងពួងឬភ្ជាប់សេចក្តីថាសាពេតថាវិហរិយៈក៏បីនៅក្នុងទីទាំងពួងបទថាតដ្ឋកាលវិបស្សៃចៈកុសលេសុតិហមេសុបានដល់ឃើញច្បាស់ក្នុងកាលនោះឬឃើញច្បាស់តាមសមគួរដល់កាលក្នុងការប្រកបកម្មដ្ឋាននោះសួរថាលោកអធិប្បាយទុកយ៉ាងណាឆ្លើយថាភិក្ខុផ្ដើមតាំងវិបស្សនាហើយពិចារណាដោយការពិចារណាជាសំណុំជាដើមវិអសប្បាយធម៌7មានអាវាសជាដើមហើយសេពសប្បាយធម៌មិនដល់ទីបំផុតក្នុងចន្លោះមានខ្លួនបញ្ជូនទៅហើយកំណត់អាការៈដែលចិត្តតាំងមកប្រព្រឹត្តអនិច្ចានុបស្សនាជាដើមក្នុងលំដាប់ដោយគោរពក៏បីជាអ្នកឃើញច្បាស់សមគួរដល់កាលក្នុងកាលនោះនោះឬក្នុងការប្រកបកម្មដ្ឋាននោះយ៉ាងនេះគឺក្នុងកាលណាវិបស្សនាចិត្តរួញរីក្នុងកាលនោះក៏បីឃើញច្បាស់ក្នុងពុជ្ឈង្គៈមានធម្មវិជ្ជៈសម្ពុជ្ឈង្គៈវិរិយៈសម្ពុជ្ឈង្គៈនិងបិតិសម្ពុជ្ឈង្គៈក៏ក្នុងកាលណាចិត្តរាយមីក្នុងកាលនោះក៏បីឃើញច្បាស់ក្នុងធម៌គឺពុជ្ឈង្គៈដែលរោទោសមិនបានជាកុសលបានដល់បស្សធិសម្ពុជ្ឈង្គៈសមាធិសម្ពុជ្ឈង្គៈឧបេខាសម្ពុជ្ឈង្គៈដូច្នេះតែសតិសម្ពុជ្ឈង្គៈក៏បីប្រាថ្នាគ្រប់គ្រប់កាលនោះឯងសំដូចព្រះមេប្រភិត្រាស់ទុកថាសតិញ្ចខ្វាហង្ខភិក្ខវេសពបដ្ឋកੰវតិមិប្រធម្មនាភិក្ខុទាំងឡាយតថាគតពោថាសតិចាំបាច់ត្រូវប្រាថ្នាក្នុងទីទាំងពួងដូច្នេះដោយហេតុត្រឹមប៉ុណ្ណេះព្រះមានព្រះភិយលុះទ្រង់សម្ដែងដល់សេចក្តីព្យាយាមជាគ្រឿងភ្ញាក់
ដោយទេសនាដែលជាបកលិទ្ធដ្ឋានហើយទើបទ្រង់ប្រកាសធម៌ដែលមានការប្រកបជាគ្រឿងភ្ញាក់ឲ្យសម្បូរឡើងព្រះមានព្រះភាលុះទ្រង់សម្ដែងវិរៈនៃការពិចារណាព្រមទាំងឧបការធម៌ឧបការធម៌នោះគឺធម៌ឧបធម្មគ្នាធម៌ឧបធម្មគ្នារបស់ភិក្ខុអ្នកប្រារព្ធវិបស្សនាដោយសង្ខេបហើយឥឡូវនេះការនឹងទ្រង់សម្ដែងដល់ការមិនមើលងាយដល់ការបដិបត្តិរបស់អ្នកបដិបត្តិទើបទ្រង់ត្រាស់ពាក្យមានជាដើមថាជាកិរសៈភិក្ខវេភិក្ខុណូដូច្នេះការកាន់យកសតិសម្បជញ្ញៈក្នុងការប្រកបសេចក្តីព្យាយាមនោះនាំមកនៅសេចក្តីរីករាយនិងសេចក្តីជ្រះថ្លាដែលចាំបាច់ប្រាថ្នាក្នុងទីទាំងពួងការអប់រំវិបស្សនាដែលដល់នូវភាពចាស់ក្លាហើយឈ្មោះថាវិបស្សនាសំគួរដល់កាលក្នុងការប្រកបកម្មដ្ឋាននោះកាលវិបស្សនាញាណចាស់ក្លាប្រព្រឹត្តទៅតាមវិថីផុតចាឧបកិលេសហើយនាំចូលទៅបាមោចៈនិងសេចក្តីជ្រះថ្លារបស់ព្រះយោគីរមែងមាននៅក្នុងទីចិត្តនៃការសម្រេចគុណវិសេសដោយបាមោចៈនិងសេចក្តីជ្រះថ្លានោះសំដោយព្រះមានព្រះភាកត្រាស់ទុកថាយៈតោយៈតោសម្មសតិខន្ធានឹងឧទិយពយ៉ាងលភតិបៃតិបាមោចាំងអមតាំងតាំងវិជាអ្នកតាំងបាមោចៈពហុលោភិក្ខុបសន្ណោពុទ្ធសាសនេអធិគេឆេបទាំងសន្តាំងសង្ខារូបសមាំងសុខាំងប្រែថាកាលណាបុគ្គលពិចារណាឃើញការកើតនិងការរលត់នៃខន្ធទាំងឡាយកាលនោះអ្នកដឹងច្បាស់អមតៈធម៌នោះរមែងបានបៃតិនិងបាមោចៈភិក្ខុច្រើនដោយបាមោចៈជ្រះថ្លាក្នុងព្រះពុទ្ធសាសនាក៏បីសម្រេចផ្លូវដែលជាសេចក្តីស្ងប់ដែលចូលទៅស្ងប់សង្ខារនាំសេចក្តីមកឲ្យដូច្នេះបទថាជាកិរន្តាសុណាថេតាំងសេចក្តីថាអ្នកទាំងឡាយភ្ញាក់ឡើងក៏បីភ្ញាក់ពីការលក់គឺសេចក្តីប្រមាថការលក់គឺអវិជ្ជាគឺកបីប្រកបសេចក្តីព្យាយាមដោយការខ្វល់ខ្វាយក្នុងធម៌មានសតិសម្បជញ្ញៈជាដើមចូលស្ដាប់ពាក្យរបស់តថាគតនឹងព្រះអង្គទ្រង់សម្ដែងមួយវិខុតឡាយហ្នឹងប្រាប់ថាឲ្យភ្ញាក់ឲ្យភ្ញាក់អំពីការលក់ការលក់ក្នុងទីនេះគឺបមាទធោគឺសេចក្តីប្រមាទណាសេចក្តីប្រមាទហ្នឹងជាការលក់ទៅណាហើយដល់អវិជ្ជាសេចក្តីមិនដឹងណាសេចក្តីមិនដឹងហ្នឹងក៏ឈ្មោះថាការលក់ដែរអញ្ចឹងក៏បីលះបង់នៅសេចក្តីប្រមាទក៏បីព្យាយាមខ្វល់ខ្វាយក្នុងការ
ចម្រើនធម៌ដោយមានសតិនិងសម្បជញ្ញៈជាប្រធមប្រធានក្នុងការចម្រើននៅព្រះធម៌ណាហើយការចម្រើននៅព្រះធម៌ដើម្បីលះបង់នៅសេចក្តីប្រមាទនិងលះបង់នៅអវិជ្ជាតើតើលះបង់នៅសេចក្តីប្រមាទនិងលះបង់នៅអវិជ្ជាជាដើមនោះបានតើឈ្មោះថាតើឈ្មោះថាភ្ញាក់លែងលក់លែងដេកលក់តទៅទៀតហើយណាអញ្ចឹងព្រះអង្គឲ្យមានសតិសម្បជញ្ញៈឲ្យស្ដាប់តាមពាក្យប្រៀនប្រដៅរបស់ព្រះអង្គស្ដាប់តាមពាក្យប្រៀនប្រដៅរបស់ព្រះអង្គហើយប្រតិបត្តិតាមពាក្យប្រៀនប្រដៅរបស់ព្រះអង្គដើម្បីបានសម្រេចមគ្គផលដើម្បីបានទៅកាន់ព្រះនិព្វានណាបតថាយេសុតតាទេបពុជ្ឆថាសេចក្តីថាជួនពួកណាជាអ្នកដេកលក់គឺចូលដល់ការដេកលក់ដោយការដេកលក់តាមដែលពោលហើយជួនទាំងនោះចូលញ៉ាំងឥន្ទ្រីពលៈនិងពុជ្ឆង្គៈដោយការប្រកបសេចក្តីព្យាយាមខ្វល់ខ្វាយក្នុងវិបស្សនាចូលភ្ញាក់ពីការដេកលក់នោះបដិបត្តិដោយសេចក្តីមិនប្រមាទចុះណាហ្នឹងគឺព្រះអង្គត្រាស់ប្រាប់ថាបុគ្គលណាជាអ្នកដេកលក់សាវកសាវិកាមិនថាបព្វជិតថាក្រហស់ទេណាដែលជាអ្នកដេកលក់គឺជាអ្នកមាននៅសេចក្តីប្រមាទជាអ្នកមាននៅអវិជ្ជាបិទបាំងណាណាចុះបីភ្ញាក់ឡើងជួនទាំងអស់នោះភ្ញាក់ឡើងដើម្បីចម្រើននៅឥន្ទ្រីនេះណាចម្រើននៅពលៈចម្រើនពុជ្ឆង្គៈណាដោយការប្រកបសេចក្តីព្យាយាមខ្វល់ខ្វាយក្នុងការចម្រើនវិបស្សនាណាចូលភ្ញាក់ពីលក់ដល់ឲ្យភ្ញាក់ពីការប្រមាទឲ្យភ្ញាក់ពីការមិនដឹងនឹងហើយព្យាយាមស្ដាប់ធម៌ព្យាយាមចម្រើនធម៌ដោយការចម្រើននៅអន្ត្រី5ចម្រើនពលៈ5ចម្រើនពុជ្ឆង្គៈ7ហោហាមកណាចម្រើនវិបស្សនាតាមអធិស្ឋានណាតាមអធិស្ឋានរបស់ខ្លួនរៀងខ្លួនអញ្ចឹងទៅការចម្រើនធម៌នៅក្នុងពោធិវគ្គយធម៌អត្ថកថាលោកលើកមកបញ្យលហ្នឹងគឺលើកមកត្រឹមតែឥន្ទ្រីពលៈពុជ្ឆង្គៈណាព្រោះក្នុងសេចក្តីហ្នឹងខាងដើមមកគឺយើងស្ដាប់អំពីសតិហើយសតិហ្នឹងគឺក្នុងការចម្រើនសតិប្បដ្ឋានហ្នឹងហើយនៅការមានសម្បជញ្ញៈហ្នឹងតាកតងទៅជាមួយការចម្រើនសតិប្បដ្ឋានដែរណាហើយការលះបង់កិលេសក៏ត្រូវមានសមបធានការចម្រើនធម៌ក៏ត្រូវមានអិទ្ធិបាទហោហែមកទាំងសំខាន់ហ្នឹងគឺភ្ញាក់ពីការប្រមាទហ្នឹងណាភ្ញាក់ពីការប្រមាទហ្នឹងបដិបត្តិនៅព្រះធម៌តាមសង្គួតឲ្យធម៌ដើម្បីលះបង់នៅសេចក្តីប្រមាទណាដើម្បីលះបង់នៅអវិជ្ជាជាដើមរបស់ឯងម្យ៉ាងទៀតបទថាជាកិរន្តាគឺជានិមិត្តនៃសេចក្តីព្យាយាមជាគ្រឿងភ្ញាក់បទថាអេតាំងក្នុងបទថាសោណាទេតាំងនេះ
លោកពោលទុកហើយសួរថាពាក្យនោះគឺអ្វីឆ្លើយថាព្រះមេព្រះភិក្ខុត្រាស់ហើយថាយេសតតាទេបពុជ្ឆថាជួនពួកណាដេលក់ជួនពួកនោះចូលភ្ញាក់សាវកក្តីសាវិកាក្តីបបិចិត្តក្តីក្រហោះក្តីដែលកំពុងតែដេលក់ដោយការប្រមាថដោយអវិជ្ជាហ្នឹងគឺចូលភ្ញាក់ឡើងចូលភ្ញាក់ឡើងស្ដាប់ពាក្យទូមានព្រានបដារបស់ព្រះអង្គណាស្ដាប់ពាក្យទូមានព្រានបដារបស់ព្រះអង្គហើយចេះចាំហើយប្រតិបត្តិតាមធម៌នោះទៅណាក្នុងបទទាំងនោះបទថាយេសតតាបានដល់ជួនពួកណាដេកលក់ហើយដោយការដេកគឺកិលេសជួនពួកនោះចូលភ្ញាក់ដោយការត្រាស់ដឹងអរិយមគ្គហ្នឹងគឺក្នុងទីនេះពាក្យថាដេកលក់ហ្នឹងគឺលើកយកកិលេសទាំងអស់តែម្ដងយកមកនិយាយមុននេះគឺនិយាយពីការដេកលក់គឺទឹកដីប្រមាថហើយនិងអវិជ្ជាឥឡូវនេះមកដល់ចំណុចនេះគឺនិយាយអំពីការដេកលក់ហ្នឹងគឺកិលេសណាកិលេសអញ្ចឹងចូលភ្ញាក់ណាចូលភ្ញាក់ដោយការដឹងអរិយមគ្គដោយការត្រាស់ដឹងអរិយមគ្គហ្នឹងគឺស្មើទៅនឹងការបដិបត្តិនៅប្រធមដោយការចម្រើនសមថកម្មដ្ឋានក្តីវិបស្សនាកម្មដ្ឋានក្តីបានសម្រេចមគ្គហើយលះបង់នៅណាអវិជ្ជាណាតាមលំដាប់មគ្គរហូតដល់អរហត្តមគ្គនោះបានលះដាច់ជាសមុឆេទបទថាសុតតាជាកិរិយាសេយោនេះជាពាក្យពោលដល់ហេតុនៃការត្រាស់ដឹងព្រោះជាអ្នកភ្ញាក់គឺភ្ញាក់ដោយប្រការពោលមកហើយពីការដេកលក់ដោយពោលហើយជាគុណដ៏ប្រសើរគឺគួរសរសើរនាំប្រយោជន៍សក់មកឲ្យដល់កុលបុត្រអ្នកប្រាថ្នាប្រយោជន៍ដូច្នោះអ្នកទាំងឡាយចូលភ្ញាក់បទថាណដ្ឋិជាកិរតោភយានេះសំដែងដល់អានិសង្សក្នុងភាពជាអ្នកភ្ញាក់នោះព្រោះថាជនណាជាអ្នកភ្ញាក់ព្រោះប្រកបដោយធម៌ជាគ្រឿងភ្ញាក់មានសទ្ធាជាដើមរមែងភ្ញាក់គឺមិនចូលដល់ការដេកលក់គឺសេចក្តីប្រមាថវត្ត20សំបីទាំងអស់គឺអត្តានវេទភ័យបរានវេទភ័យតនភ័យទុគតិភ័យដែលមានជាតិជាដើមជានិមិត្តរមែងមិនមានដល់ជននោះបទថាការលែអ្នកបានដល់ដោយការនៃអវាសជាទីសុបាយជាដើមដែលខ្លួនបានហើយបទថាសោជានិបាតបទថាសម្មាធិមំបរិវិមង្សមាណោសេចក្តីថាពិចារណាដោយប្រប័យគឺឃើញច្បាស់ដោយអាការៈទាំងពួងដោយសេចក្តីនឿយណាយនិងប្រសិទ្ធាតម្រេជាដើមរមែងកើតដោយការដឹងធម៌ដែលប្រព្រឹត្តទៅក្នុងភូមិ3ដែលជាអារម្មណ៍នៃវិបស្សនាដោយប្រប័យបទថាអេកោតិភូតោបានដល់ឈ្មោះថាអេកោតិសមាធិព្រោះមានសមាធិជាធោឯកគឺប្រសើរបំផុតកើតឡើងឈ្មោះថាអេកោតិភូតោព្រោះមានសមាធិដែលជាធោឯកកើតឡើងក៏បីឃើញពាក្យដែលជាបទនៃភូតៈស័ព្ទក្នុងបទនេះដោយបទនៃសព្ទថាអគិអហេតាតិត្រូវផ្លូវឆៃហើយម្យ៉ាងទៀតឈ្មោះថាអេកោតិភូតោព្រោះជាធัวឯកកើតឡើងគឺដល់ហើយក
្នុងបទថាអេកោតិនេះលោកបំណងយកសមាធិដល់ឯងក្នុងបទថាសមាហេតោនេះបានដល់វិបស្សនាសមាធិព្រមដោយសមាធិដែលមានឈានជាបាទម្យ៉ាងទៀតបទថាកាលេនៈគឺដោយកាលដែលចាក់ធ្លុះនមៈបទថាសម្មាតេហមិងបរិវិមង្សមាណោបានដល់ពិចារណាដល់ចតុសច្ចធោគឺពិចារណាដល់សច្ចធោទាំង4ដោយបរិញ្ញាភិសម័យណាបរិញ្ញាភិសម័យហ្នឹងគឺមានន័យថាត្រាស់ដឹងដោយការកំណត់ដឹងហ្នឹងហើយចឹងពិចារណាដល់អរិយសច្ចធម៌ដោយបរិញ្ញាភិសម័យត្រាស់ដឹងនៃការកំណត់ដឹងជាដើមដោយប្របីគឺត្រាស់ដឹងដោយអេកាភិសម័យត្រាស់ដឹងដោយអេកាភិសម័យហ្នឹងគឺត្រាស់ដឹងធម៌ជាឯកបទថាអេកោតិភូតោបានដល់ឈ្មោះថាអេកោតិព្រោះជាធម៌ឯកគឺប្រសើរមិនមានធម៌កើតរួមធ្វើកិច្ច4ឲ្យសម្រេចគឺតាំងទុកដោយប្របីធัวនោះជាធัวឯកផុសឡើងហើយដល់ពេលដែលមគ្គកើតឡើងណាធ្វើកិច្ច4ណានៅក្នុងអរិយសច្ច4មានធ្វើបរិញ្ញាកិច្ចកំណត់ដឹងទុក្ខសច្ចៈថាជាទុក្ខពិតជាដើមធម៌នោះជាធម៌ឯកផុសឡើងហើយបទទាំងពួងក៏ដូចគ្នានឹងបទមុននោះឯងបទថាវិហនេតមੰសោបានដល់ព្រះអរិយសាវកដូច្នេះកបីកំចាត់គឺកបីកំចាត់សេចក្តីងងឹតគឺអវិជ្ជាដោយអរហត្តមគ្គមិនមានសេសសល់នឹងតើតែអរហត្តមគ្គកើតឡើងទើបលះបង់នូវអវិជ្ជានោះឯងអស់រលែងមិនមានសេសសល់ទេព្រះដ៏មានព្រះភិយលុះទ្រង់សំដែងការបដិបត្តិមិនជាមោក្ខៈដោយប្រការដូច្នេះហើយឥឡូវនេះការទ្រង់ណែនាំឲ្យតាំងនៅក្នុងប្រការនោះទើបត្រាស់គាថាចុងក្រោយថាតស្មាហវេក្នុងបទទាំងនោះបទថាតស្មាសេចក្តីថាព្រោះការចម្រើនសមថៈនិងវិបស្សនារបស់អ្នកភ្ញាក់ហើយដោយការមិននៅប្រសិច្ចសតិជាដើមរមែងដល់នៅភាពបរិបោអរិយមគ្គរមែងប្រកាសដោយលំដាប់តពីនោះវត្ត20ទាំងអស់រមែងមិនមានដល់ភិក្ខុនោះបទថាហវេគឺថាត់នៅតែម្យ៉ាងបទថាភិក្ខេថាប្រែថាកបីសែបកប់អធិប្បាយថាភិក្ខុសែបកប់ធัวជាគ្រឿងភ្ញាក់យ៉ាងនេះនឹងប្រកបដោយគុណជាអ្នកមានសេចក្តីព្យាយាមជាដើមបដាច់បងសង្យោជាអ្នកកបីពលត្រូវគឺកបីលុះសំពោធិញ្ញាណដល់កំពូលបានដល់ញាណដែលជាផលដល់ឧត្តមបាត់ដល់សេះមានន័យដូចបានពលហើយនោះឯងនេះគឺជាសេចក្តីអធិប្បាយនៅក្នុងជាកិរិយាសោទី10ឃើញណានៅក្នុងវគ្គទី2ណាប្រវគ្គទី2នៅក្នុងខតិកនិកាយអ៊ីទេឧតកតុកានិបាតមាន12សោតណាជាកិរិយាសោនេះគឺជាប្រសពទី10ទាំងក៏ចេះញាតិញោមស្ដាប់ព្រះសូត្រនេះមានអត្ថន័យពីរោះពេលដែលយើងស្ដាប់ចប់ទៅយើងនឹងបានដឹងខ្លួនឯងថាយើងទាំងអស់គ្នាសុទ្ធតែជាអ្នកដេកលក់អ្នកដេកលក់
គឺលក់ទៅនៅក្នុងអីលក់ទៅក្នុងសេចក្តីប្រមាទលក់ទៅព្រោះអវិជ្ជាគឺសេចក្តីមិនដឹងធម៌ពិតនឹងឯងមិនដឹងសច្ចធម៌នឹងឯងលក់ព្រោះកិលេសទាំងឡាយទាំងពួងនឹងអញ្ចឹងពួកថុចជន់ដល់ច្រើនគឺកំពុងតែលក់អញ្ចឹងព្រះអង្គប្រកាសនៅព្រះធម៌ឬព្រះអង្គទ្រង់សម្ដែងនៅព្រះធម៌ដល់សាវកសាវិកាទាំងឡាយនឹងឲ្យភ្ញាក់ឲ្យភ្ញាក់អំពីសេចក្តីប្រមាទឲ្យភ្ញាក់អំពីអវិជ្ជាឲ្យភ្ញាក់អំពីកិលេសហើយមកស្ដាប់ព្រះធម៌របស់ព្រះអង្គអង្គទ្រង់សម្ដែងព្រះធម៌ឲ្យស្ដាប់នេះណាយើងស្ដាប់មើលគាថាហ្នឹងគាថាពឿនហ្នឹងទាំងមានអត្តន័យពីរោះខ្ញុំណាស់អាត្មាលើកប្រែមកវិជ្ជាដើម្បីបញ្ចប់ការឡាយព្រះធម៌ហ្នឹងណាគាថាពឿនហ្នឹងមាន3គាថាណាខ្ញុំណាស់អាត្មាលើកទៅប្រែមកណាប្រែគាថាទី1អ្នកទាំងឡាយចូលភ្ញាក់រលឹកឡើងចាំស្ដាប់ពាក្យនោះជន់ទាំងឡាយណាជាអ្នកដេកលក់ហើយជន់ទាំងឡាយនោះចូលភ្ញាក់ឡើងកិរិយាភ្ញាក់ចាក់ការលក់ជាការប្រសើរប្រុសភ័យមិនមានដល់បុគ្គលអ្នកភ្ញាក់ឡើយប្រែគាថាទី2បុគ្គលណាជាអ្នកភ្ញាក់រលឹកមានសតិមានសម្បជញ្ញៈមានចិត្តតម្កល់មាំមានចិត្តទន់មានចិត្តជ្រះថ្លាបុគ្គលនោះការពិចារណាឃើញធម៌ដល់ប្របីតាមការគួរហើយបុគ្គលនោះជាបុគ្គលប្រសើរឯងកំចាត់បង់នៅងងឹតគឺអវិជ្ជាបានណាប្រែគាថាទី3ប្រហែលនោះអ្នកទាំងឡាយចូលសេពកប់នៅជាកិរិយាធម៌ភិក្ខុអ្នកមានព្យាយាមជាគ្រឿងដុតកម្ដៅកិលេសមានបញ្ញាបានឈានបដិបង់នៅសង្យោជនៈនៃជាតិនឹងជារាហើយរមែងបានសម្ពោធិញ្ញាណដល់ប្រសើរក្នុងលោកនេះឯងនឹងលើកគៀថាពន់ណាលើកតែប្រែមកបញ្ជាក់នៅខាងចុងការអត្ថាធិប្បាយពធនៅក្នុងតែជាកិរិយាសោតនៅក្នុងរាត្រីនេះប៉ុណ្ណឹងទាំងសូមបញ្ចប់ការអត្ថាធិប្បាយពធនៅក្នុងរាត្រីនេះណាជាកិរិយាសោតជាប្រសូតទី10នៅក្នុងវគ្គទី2ដែលមានសម្ដែងនៅក្នុងគម្ពីរខុទ្ទកនិកាយអិតិវុត្តកទុក្ខនិបាតបេដកភាគ53ទំព័រ54និងទំព័រ55ចប់ដោយបរិបោប៉ុណ្ណឹងសូមប្រគេនបន់ដល់ព្រះថេរានុថេរៈគ្រប់ព្រះអង្គជូនបន់ញាតញោមពុទ្ធបរិស័ទគ្រប់គ្នាជ្រះថ្លាអនុមោទនាបានសម្រេចបន់ធម្មទាននៅក្នុងរាត្រីនេះគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាសូមលាគុណចាស់លាញាតញោមគ្រប់ព្រះអង្គគ្រប់គ្នាប៉ុណ្ណឹងប្រគេនពរជូនពរគ្រប់ព្រះអង្គគ្រប់គ្នាអនុមោទនារាត្រីសុស្ដី